الحمد لله الحمد لله وحده، والصلاة والسلام على من لا نبي بعده، وعلى آله وصحبه ومن والاه. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. អបអរទាំងអស់ថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតទាក់ទងនឹងការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងកាលពីម្សិលមិញយើងបានដឹងអំពីប្រភេទនៃសិរិទ្ធហើយប្រភេទនៃសិរិទ្ធនេះយើងបានដឹងហើយថាវាមានសិរិទ្ធធំនិងសិរិទ្ធតូចហើយសិរិទ្ធធំនោះត្រូវបានបែងចែកទៅជា4ប្រភេទទី1គឺសិរិទ្ធក្នុងការសុំទូអាហើយនឹងទី2គឺសិរិទ្ធនៅក្នុងការនៀតនិងការតាំងចិត្តរបស់យើងចឹងយើងបានសិក្សាអំពី2ប្រភេទនៃសិរិទ្ធធំនេះគឺសិរិទ្ធក្នុងការសុំទូអានិងសិរិទ្ធក្នុងការនៀតនិងការតាំងចិត្តរបស់យើងចឹងថ្ងៃនេះយើងចូលដល់ប្រភេទសិរិទ្ធទី3គឺសិរិទ្ធក្នុងការគោរពតាមសិរិទ្ធក្នុងការគោរពតាមគឺមានន័យថាគឺនរណាម្នាក់ដែលគោរពតាមមក្លោកក្នុងការអនុវត្តអនុញ្ញាតច្បាប់នៅអ្វីដែលអល់ឡោះបានហាមឃាត់ឬមួយហាមឃាត់នៅអ្វីដែលអល់ឡោះបានអនុញ្ញាតហើយគេមានចំនួនក្នុងចិត្តរបស់គេថាពួកគេនោះមានសិទ្ធិក្នុងការដាក់ច្បាប់អនុញ្ញាតឬក៏ដាក់ច្បាប់ហាឡាលឬក៏មិនអនុញ្ញាតឬក៏យើងហៅថាច្បាប់ហារ៉ាមឯចំណែកខ្លួនរបស់គេក៏មានសិទ្ធិក្នុងការគោរពតាមអ្នកទាំងនោះដែរក្នុងខណៈដែលគេបានដឹងថាវាផ្ទុយនឹងច្បាប់អ៊ីស្លាមមានន័យថាសិរិទ្ធក្នុងការគោរពតាមនេះគឺមានន័យថាគឺយើងសំដៅទៅលើនរណាម្នាក់ដែលគាត់មានជំនឿនៅក្នុងចិត្តរបស់គាត់ថាយើងបុគ្គលម្នាក់មានសិទ្ធិក្នុងការដាក់ច្បាប់ហាឡាលឬក៏ហារ៉ាមហើយគាត់ខ្លួនឯងនឹងក៏មានសិទ្ធិក្នុងការតាមបកគលនឹងដែរដោយគាត់មិនខ្វាយខ្វល់ថាតើច្បាប់ហាឡាលនិងហារ៉ាមដែលបកគលនោះដាក់នេះស្របតាមច្បាប់អ៊ីស្លាមឬក៏មិនស្របហាឡាលជាហាឡាលនៅក្នុងច្បាប់អ៊ីស្លាមឬក៏មិនហាឡាលហារ៉ាមនៅស្របនឹងច្បាប់អ៊ីស្លាមឬក៏មិនស្របបានន័យថាបកគលម្នាក់គាត់មានសិទ្ធិតាមអ្នកម្នាក់ទៀតក្នុងការអនុវត្តច្បាប់ហាឡាលឬក៏ហារ៉ាមក្នុងដែលផ្ទុយនឹងច្បាប់ដែលមាននៅក្នុងសាសនាអ៊ីស្លាមឧទាហរណ៍រឿងមួយច្បាប់អ៊ីស្លាមកំណត់ថាហារ៉ាមប៉ុន្តែបុគ្គលម្នាក់ថាហាឡាលគាត់ថាហាឡាលតាមដោយមិនខ្វល់នៅក្នុងចិត្តរបស់គាត់ឡើយឬក៏រឿងមួយជាច្បាប់អ៊ីស្លាមកំណត់ថាហារ៉ាមប៉ុន្តែបុគ្គលផ្សេងឬក៏មនុស្សណាម្នាក់គាត់ថាច្បាប់នឹងហាឡាលគឺគាត់ថាហាឡាលតាមដោយគាត់មិនរវីរវល់ថាច្បាប់អ៊ីស្លាមកំណត់ថាយ៉ាងដូចម្តេចនោះទេពិតប្រាកដណាស់អ្នកធ្វើដូច្នេះគឺជាអ្នកដែលបានយកអ្នកទាំងនោះធ្វើជាម្ចាស់ក្រៅពីអល់ឡោះហើយគេបានធ្វើជារិកជាមួយនឹងអល់ឡោះនៅជារិកធំបានគេបានធ្វើជារិកធំអញ្ចឹងអ្នកដែលធ្វើបែបនេះបើទោះជាគាត់មិនបានគោរពមិនបានក្រាបសំពះអោនលំទោនទៅចំពោះបុគ្គលនឹងមែនក៏ប៉ុន្តែច្បាប់បានចាត់ទុកថាជាប្រការសិរិទ្ធដែរច្បាប់បានចាត់ទុកថាជាប្រការសិរិទ្ធដែរដោយសារតែគាត់អនុវត្តតាមច្បាប់អ្នកដតីទុយជាមួយនឹងច្បាប់របស់អល់ឡោះសុបហានាហ៊ូវ៉ាតាឡាបាននេះគាត់មានជំនឿច្បាស់ក្នុងចិត្តថាអ្នកផ្សេងមានសិទ្ធិដាក់ច្បាប់ហាឡាមអហារ៉ាមឬក៏ហាឡាលដែរហើយគាត់ក៏មានសិទ្ធិតាមដែរបើទោះជាច្បាប់នោះផ្ទុយនឹងច្បាប់អ៊ីស្លាមក៏ដោយអល់ឡោះជាម្ចាស់បានមានបន្ទូលនៅក្នុងគម្ពីរអល់កុរអានថាអ៊ីតាខូឌូអះបារ៉ហុំវ៉ារូបានាហុំអរបាបាំមិនឌូនីឡាវ៉ាល់ម៉ាស៊ីហាប់ណាមរយ៉ាមវ៉ាម៉ាអ៊ូមីរូអ៊ីឡាលីយ៉ាប៊ូឌូអ៊ីឡាហូវ៉ាហ៊ីដាلا إله إلا هو سبحانه عما يشكر عما يشركون سورة التوبة آية 31
មានន័យថាពួកគេបានយកអ្នកចេះដឹងរបស់ពួកគេនិងបព្វជិតរបស់ពួកគេធ្វើជាម្ចាស់របស់ពួកគេក្រៅពីអល់ឡោះព្រមទាំងម៉ាស៊ីះកូនម៉ារីយ៉ាមផងដែរតាមពិតពួកគេមិនត្រូវបានគេប្រើក្រៅពីគ្រប់សក្ការៈទៅចំពោះព្រះជាម្ចាស់តែមួយគត់នោះឡើយគ្មានទេម្ចាស់ដែលត្រូវគោរពពិតប្រាកដក្រៅពីទ្រង់មហាស្អាតស្អំអំពីអ្វីដែលពួកគេកំពុងតែធ្វើជារិច្ចអញ្ចឹងអល់ឡោះស៊ុបហានតាអាឡាបាននិយាយប្រាប់ថាពួកយេហូឌីនិងពួកណូស្រនីបានយកអ្នកចេះដឹងបានយកបព្វជិតនៅក្នុងសាសនារបស់ពួកគេធ្វើជាម្ចាស់ក្រៅអំពីអល់ឡោះជាម្ចាស់ក្រៅអំពីអល់ឡោះជាម្ចាស់ហើយការបកស្រាយនៃអាយ៉ាត់មួយនេះគឺពិតជាគ្មានអ្វីចោទជាបញ្ហានោះទេគឺការគោរពតាមអ្នកមានចំណេះដឹងខ្ពស់នឹងគោរពតាមអ្នកធ្វើសក្ការៈបូជាក្នុងការធ្វើប្រការដែលកោចគងបដូរនៅច្បាប់របស់អល់ឡោះមិនមែនជាការសុំទូអាចំពោះពួកអ្នកទាំងនោះនោះទេដូចដែលណាប៊ីសុលសានបានបញ្ញោប្រាប់ទៅអាឌីប៊ីនហាទីមរ៉ាឌីអល់ឡោហ៊ូអានហ៊ូនៅពេលគាត់បានសួរអំពីរឿងនោះដោយនិយាយថាយើងមិនបានគោរពសក្ការៈចំពោះពួកគេនោះទេណាប៊ីសុលឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំគាត់ថាការគោរពសក្ការៈចំពោះពួកគេនោះគឺការគោរពតាមក្នុងការកែប្រែច្បាប់របស់អល់ឡោះការបញ្យល់សក្តីនៃអាយ៉ាត់កូរ៉ានមួយនេះចង់និយាយថាអាឌីប៊ីនហាទីមគាត់គឺជាអ្នកដែលធ្លាប់នៅក្នុងសាសនាណាស្រានីនៅក្នុងគ្រឹះសាសនានៅពេលដែលគាត់ឮអាយ៉ាត់កូរ៉ានដែលណាប៊ីយើងសល្លឡោះអាឡៃហ៊ីសាឡាំបានសូត្រអំបញ្ញថាពួកគេបានពួកណាស្រានីបានយកបព្វជិតរបស់ខ្លួនធ្វើជាម្ចាស់ក្រៅអំពីអល់ឡោះនៅពេលនោះអាឌីប៊ីនហាទីមគាត់បានតបថាយ៉ារ៉ាស៊ូលឡោះអោរ៉ាស៊ូលឡោះការដែលខ្ញុំនៅក្នុងសាសនាហ្នឹងក៏ខ្ញុំមិនបានក្រាបសំពះមិនបានគោរពសក្ការៈទៅចំពោះបព្វជិតនោះទេយើងគោរពសក្ការៈទៅចំពោះម្ចាស់យើងគោរពសក្ការៈទៅចំពោះម្ចាស់យើងមិនបានគោរពសក្ការៈទៅចំពោះបព្វជិតដែលជាមេដឹកនាំសាសនារបស់ពួកយើងនោះទេអញ្ចឹងគាត់បានតវ៉ាយ៉ាងដូច្នោះអញ្ចឹងណាប៊ីគាត់បានពន្យល់ថាការគោរពសក្ការៈរបស់ពួកណាស្រារីនិងពួកយ៉ាហូឌីទៅចំពោះមេដឹកនាំសាសនារបស់ពួកគេយ៉ាងដូចម្ដេចគាត់បានថាអាឡៃសាយុហាររីមូណាម៉ាហាឡឡឡោហ៊ូហ្វាតុហាររីមូណាហ៊ូويحلون ما حرم الله فتحلونه قال بلى قال فتلك عبادتهم មានន័យថាតើមិនមែនទេឬពួកគេបានដាក់ច្បាប់ហាមគាត់តាមហាមគាត់ចំពោះអ្វីដែលអល់ឡោះបានដាក់ច្បាប់អនុញ្ញាតហើយពួកអ្នកក៏បានហាមគាត់តាមពួកគេនោះហើយនៅពេលដែលពួកគេបានដាក់ច្បាប់អនុញ្ញាតចំពោះអ្វីដែលអល់ឡោះបានហាមគាត់ពួកអ្នកក៏បានអនុញ្ញាតតាមពួកគេចឹងណាប៊ីក៏សួរទៅអាឌីវិញថាការដែលឯងនៅនោះមែនទេឬតើមែនឬអត់នៅពេលដែលពួកបព្វជិតនឹងកំណត់ច្បាប់ណាមួយថាហាឡាល់ក្នុងខណៈដែលអល់ឡោះថាហារ៉ាំពួកអ្នកឯងថាហាឡាល់តាមបព្វជិតនឹងហើយមិនមែនទេឬពួកអ្នកឯងតាមពួកបព្វជិតដែលនៅច្បាប់មួយដែលគេកំណត់ថាហាឡាល់កំណត់ថាហារ៉ាំនៅអ្វីដែលអល់ឡោះថាហាឡាល់អរអាឌីក៏បានឯកភាពថាបាទមែនការដែលខ្ញុំនៅនឹងគឺខ្ញុំជាពិតជាចឹងមែនចឹងណាប៊ីយើងសង្ឃសាមក៏បានបន្តថានោះហើយគឺជាការគោរពសក្ការៈចំពោះពួកគេចឹងណាប៊ីយើងសង្ឃសាមបានបញ្ជាក់ថាការដែលអនុវត្តតាមច្បាប់អ្នកដតីអនុវត្តតាមបព្វជិតក្នុងការដាក់ច្បាប់អនុញ្ញាតចំពោះប្រការដែលកំពោះប្រការដែលអល់ឡោះបានមិនអាបានហាមឃាត់នឹងហាមឃាត់ចំពោះប្រការដែលអល់ឡោះអនុញ្ញាតក៏ថានោះហើយគឺជាការគោរពសក្ការៈទៅចំពោះអ្នកផ្សេងក្រៅពីអល់ឡោះអញ្ចឹងនេះគឺជាការគោរពសក្ការៈគឺជាប្រការជារិកតកតងនឹងការគោរពតាមការធ្វើតាមបើន័យថាយើងធ្វើតាមនរណាម្នាក់ផ្ទុយនឹងច្បាប់អ៊ីស្លាមនឹងហើយគឺជាប្រការគឺជាប្រការជារិកទី4ជារិកក្នុងការស្រឡាញ់ជារិកក្នុងការស្រឡាញ់ជារិកក្នុងការស្រឡាញ់គឺការស្រឡាញ់ជាលក្ខណៈគោរពបូជាដែលភ្ជាប់ជាមួយនៅការលើកដំកើងនិងភាពអោនលំទោនដែលនេះជាប្រការដែលមិនគួរធ្វើសម្រាប់អ្នកផ្សេងក្រៅពីអល់ឡោះដូចនេះ
បាននរណាម្នាក់បានប្រគល់ការស្រឡាញ់នេះសម្រាប់អ្នកផ្សេងពិតជាបានធ្វើចរិតធំយ៉ាងប្រកបបានថាយើងស្រឡាញ់ទៅចំពោះបុគ្គលណាម្នាក់ហើយការស្រឡាញ់នោះរួមជាមួយនឹងការលើកតម្កើងអ្នកដែលយើងកំពុងតែស្រឡាញ់នោះហើយយើងអោនលំទោនគោរពសក្ការៈក្រាបសំពះទៅចំពោះបុគ្គលនោះហើយយើងមានការគោរពបូជាទៅចំពោះបុគ្គលនោះចឹងនេះហើយគឺជាប្រការចរិតពីព្រោះការស្រឡាញ់បែបនេះគឺសម្រាប់តែអល់ឡោះជាម្ចាស់តែមួយគត់ក្រៅពីនោះគឺយើងស្រឡាញ់ជាលក្ខណៈធម្មជាតិធម្មតាដូចជាឪពុកម្ដាយស្រឡាញ់កូនចៅយើងប្តីប្រពន្ធស្រឡាញ់គ្នានោះគឺជាការស្រឡាញ់ជាលក្ខណៈធម្មជាតិក៏ប៉ុន្តែការស្រឡាញ់ដែលភ្ជាប់ជាមួយនឹងការគោរពបូជាការស្រឡាញ់ភ្ជាប់ជាមួយនឹងការលើកតម្កើងលើសកម្រិតការអោនលំទោនការក្រាបសំពះការស្រឡាញ់បែបនេះគឺជាប្រការដែលហាមឃាត់អ្នកដែលធ្វើបែបនោះចាត់ទុកថាជាអ្នកដែលធ្វើជារិច្ចអ្នកចាត់ទុកថាជាអ្នកដែលធ្វើជារិច្ចផតាងដែលបញ្ជាក់លើរឿងនេះគឺបន្ទូលរបស់អល់ឡោះដែលមានសេចក្តីថាវ៉ាមីនណាស៊ីមៃយតតាខីឌូមីនឌូនីឡាហ៊ីអានដាដៃយូហិបប៊ូណហុំកហុបប៊ីឡាមានន័យថាមានមនុស្សមួយចំនួនបានយកអ្នកផ្សេងក្រៅពីអល់ឡោះធ្វើជាដៃគូស្មើនឹងទ្រង់ដោយស្រឡាញ់ពួកគេនោះដោយការស្រឡាញ់ទៅចំពោះអល់ឡោះជាម្ចាស់ដែរតែនៅក្នុងអាយ៉ាត1នេះអល់ឡោះជាម្ចាស់បានបញ្ជាក់ថាអ្នកដែលស្រឡាញ់អ្នកផ្សេងស្មើនឹងស្រឡាញ់អល់ឡោះបានន័យថាគឺជាអ្នកដែលកំពុងតែធ្វើជារិច្ចជាមួយនឹងអល់ឡោះស៊ុបហានាហូវតាឡាទាំងនេះគឺជា4ប្រភេទនៃជារិច្ចធំដែលនាំឲ្យយើងคล้ายទៅជាអ្នកដែលធ្វើជារិច្ចហើយคล้ายទៅជាអ្នកដែលចេញអំពីសាសនាអ៊ីស្លាមទី1គឺជារិច្ចក្នុងការសុំទូអាទី2ជារិច្ចក្នុងការនៀតរបស់យើងទី3ជារិច្ចក្នុងការគោរពតាមក្នុងការធ្វើតាមហើយនឹងទី4គឺជារិច្ចនៅក្នុងការស្រឡាញ់ចឹងថ្ងៃនេះយើងស្លេះតាមនេះសិនចុះអ៊ីនសាអល់ឡោះនៅសប្តាហ៍ក្រោយយើងនឹងបន្តមេរៀនរបស់យើងតទៅទៀតតកតងនឹងជារិច្ចតូចអ៊ីនសាអល់ឡោះهذا وصلى الله على نبينا محمد وعلى آله وصحبه أجمعين